ប្រវត្តិសាស្ត្របានបង្ហាញថាការធ្វើនយោបាយការទូតទៀមទាការពារអធិបតេយ្យភាពបរណភាពទឹកដីដឹកនាំដោយឯកឧត្តមសំសេរីកាលនោះគឺជាលទ្ធផលមកគឺខ្មែរយើងមិនបានបែងចែកទឹកដីទេគឺថាជាជោគជ័យយ៉ាងធំសម្បើមសម្រាប់ប្រទេសកម្ពុជាយើងជាពិសេសដូចថាឯកឧត្តមសំសេរីនឹងលោកបានបំពេញតួនាទីយ៉ាងល្អប្រសើរក្នុងការទៀមទាឯករាជ្យជាមួយនឹងបកូណាសៃហនុចម្រើនពរដូច្នេះខ្ញុំគណៈអាត្មាចង់ឲ្យយកបញ្ជាក់សង្ខេបត្រួសត្រាយពីរឿងដំណើរការនៃការទៀមទាឯករាជ្យទៀមទាឯករាជ្យពីអាណានិគមបារាំងតើខ្ញុំអាចពន្យល់ដោយសង្ខេបបានខ្លះទេពីដំណើរការនៃការទៀមទាឯករាជ្យហ្នឹងពោក្រុមគុំប្រគុណប្រគុណតាមដែលដឹងមកគឺថាឯកដែលអាមឯកសារមកនឹងមាននិយាយអំពីទៀមទាឯករាជ្យនឹងបារាំងបង្គុលតិចម្ដងមកតិចម្ដងតាំងពី49មកម្លេះមុនដបងលោកខាងសម្ដេចមុនីពងទេលោកទៅសញ្ញេជាមួយបារាំងដើម្បីបង្គុលប៉ុន្តែសម្ដេចជានុលោកថាម្ដងបង្គុលតិចម្ដងតិចម្ដងឲ្យបកគលឲ្យមិនឲ្យទៅអស់ចឹងមិនកើតទេត្រូវបញ្ជូនលោកសំសេរីហើយនឹងលោកសម្ដេចប៉ែននុតមកប្រទេសបារាំងហ្មងនៅប៉ារីហ្មងពេលនោះសម្ដេចជានុលោកចុះទៅខាងគេហៅថាខេត្តព្រះខេត្តកំពង់ធំខេត្តសៀមរាបដើម្បីទៅរៀបចំឲ្យមានពួកអសរៈទាំងប្រមាណនឹងឲ្យឈប់ច្បាំងទៅគឺថាខ្មែរបានឯករាជ្យហើយប៉ុន្តែពួកវៀតមិញនឹងដែលនៅខាងដែលបាត់ដំបងនឹងមិនព្រមដាក់កភ្លើងទេប្រគុណពួកនឹងមានគេហៅថាជំនន់នឹងលោកស័ក5លន់ណុលលោកស័ក5លន់ណុលតាមសម្រាប់ពួកវៀតមិញនឹងដើម្បីរុញមកខាងដែលខាងស្រែចេះវិញខាងស្រែចេះគឺលោកអរ៉ាំសនីស័ក5ដែរលោកសុកខាំខូចលោកសុកខាំខូចនឹងលោកចាញ់ទៅវាយស្រែចេះប៉ុន្តែវាយនឹងគឺថាបញ្ចប់ក៏ឲ្យវាដេញចេញប៉ុន្តែពេលនោះវាធ្លាក់មកដល់ពេលគេហៅថាសង្គ្រាមឥណ្ឌូចិនហ្នឹងបញ្ចប់ដែរនៅ54ហ្នឹងដោយសារប្រទេសបារាំងបានចាញ់ពួកវៀតមិញនៅឌៀបៀនភូហ្នឹងគេចាប់ពេលនឹងប្រាប់ខ្លួនប៉ុន្តែដែលយើងចង់ដឹងពំភូនបំផុតណាតើក្នុង3ខែនឹងមានខែអូសភាខែជួងខែជាតិមេជួងជាតិខែ3ខែហ្នឹងគឺថាអ្នកណាដែលដឹកនាំការជជែកជាមួយបារាំងជាមួយពួកអង់គ្លេសជាមួយពួករុស្ស៊ីជាមួយពួកចិនហ្នឹងគឺថាលោកសំសេរីហ្នឹងតែហ្មងលោកសំសេរីគាត់ជជែកគាត់ថាទេបើស្រុកខ្មែរមានពួកអសរៈចូលមកអស់ហើយមានតែពួកបរទេសវៀតមិញទេដែលនៅក្នុងស្រុកខ្មែរម្ល៉េះហើយត្រូវតែពួកនឹងចាញ់ត្រូវតែពួកនឹងចាញ់អញ្ចឹងហើយបានគេហៅថាបង្កើតកងមីសុងអ៊ីនធឺណាសិនណលឌឺកងត្រូលនោះដែលមែនតើបកើតនឹងលោកនៅខាងអេដិននឹងលោកខាងកុងសៃទី1អង់គ្លេសនឹងបានសរសេរសភៅថាបកើតមែនតើចិននេះឲ្យបកើតថាចិននេះត្រូវទៅបកើតទៅលោកជួយឡាយតើទៅបកើតទៅដើម្បីឲ្យដឹងថាតបស្រុកណាឲ្យទៅស្រុកនឹងវិញទៅអញ្ចឹងហើយបានសរសេរអ៊ីសេមកដល់សប្តាហ៍ហ្នឹងវានៅដើររហូតដល់1969ប្រគុណបានប៉ុន្តែដល់មុនទៅបញ្ចប់សរសេរអ៊ីសេនឹងស្អីខ្ញុំគេហៅដែលកុំមីសុងអ៊ីនធឺណាសិនណលឌឺកងត្រូលវាមាន
គេហៅថាការគណៈកម្មការត្រួតពិនិត្យមានប្រទេស3ប្រគុណប្រទេសដែលប្រទេសកាណាដាខាងលោកសេរីប្រទេសដែលអភិក្រិតខាងលោកក្លឹងហើយប្រទេសខាងសង្គមនិយមហ្នឹងប៉ូឡូញប្រគុណ3ហ្នឹងត្រូវមើលដល់ពេលហ្នឹងអញ្ចឹងបានយើងនិយាយដោយសារពេលហ្នឹងត្រូវពួកហ្នឹងមកមើលពេលបោះឆ្នោតហ្នឹងតើមានតបអន្តរតបដែលវាមិញនៅក្នុងស្រុកខ្មែរទេបានយើងភ្ជាប់ទៅនិយាយរឿងសង្គមរាជនិយមហើយតដែលការដំណើរហ្នឹងគឺថាលោកសំសេរីលោកធ្វើតទៅប៉ុន្តែបើយើងនិយាយការចប់ហ្នឹងខ្ញុំចង់បញ្ជាក់បន្តិចប្រពន្ធជាក់ថាទេហ្នឹងលោកសំសេរីអាម៉េចបានគេហៅថាលោកសំសេរីថាប៉ាកែនដោយសារលោកយ៉ាក់ដូហ្វូឡាំងលោកយ៉ាក់ដូហ្វូឡាំងគាត់ជាអ្នកម៉ារីននេះប្រពន្ធខាងទាំងទឹកទេដល់ក្រោយមកលោកទៅជាសេះកាប៊ីណេខាងដែលខាងកាប៊ីណេតែនឹងលោកទាហាននេះប៉ុន្តែលោកទៅសរសេរសភៅមួយនិយាយអំពីរឿងខ្មែរហ្នឹងប៉ិនប្រសពណាស់ហើយលោកអេដិនក៏យ៉ាងដែរលោកអេដិនគាត់សរសេរសភៅនៅក្នុង1961គាត់ចារដែរថាខ្មែរប៉ិនប្រសពណាស់គឺថាប្រវល់ពាក្យអាម៉េចកុំអោយតែបែងចែកទឹកដីខ្មែរបានគឺថាលោកធំបំផុតមានលោក François Joyeux លោក François Joyeux លោកតសេជាសាស្ត្រាចារ្យខាងប្រវត្តិសាស្ត្រលោកតសេអំពីរឿងការចាប់ចម្បាំងនៅឥណ្ឌូចិនឆ្នាំ1954សភើលោកចេញនៅ1954ប្រគុណ1979លោកចេញថាពេលនោះមានតែលោកសំសេរីទេដែលជាតំណាងពិសេសរបស់ប្រពកូណាដែលសម្ដេចសៀនុនឹងដើម្បីមកទៅចែកអំពីរឿងអបតេយភាពអំពីរឿងទឹកដីអំពីរឿងដែលប្រទេសខ្មែរយើងឲ្យច្បាស់លាស់ប៉ុន្តែអ្នកដែលសញ្ញេនោះសញ្ញេបញ្ចប់ចម្បាំងនឹងគឺលោកទេផនទេអ្នកសញ្ញេសញ្ញេខាងចប់ចម្បាំងមែនតើអាកោដូសណៅនឹងលោកទេផនទេលោកជាប្រធានខាងអាកោដូសណៅហើយអ្នកណាសញ្ញេមែនតើខាងជាមួយដែរពួកវៀតមិញហ្នឹងមិនមែនបារាំងទេប្រគុណគឺថាលោកឯកឧត្តមញឹកជូឡុងប្រគុណលោកជាពាក់តែជាផ្កាយពីរលោកទៅសញ្ញេជាមួយមេតបយួនដើម្បីឲ្យយួនចាញ់សិនតែការដែលចាញ់នឹងហើយបានយើងឃើញថាឥឡូវត្រូវរៀបចំបោះឆ្នោតពួកអស់ហើយខាងអន្តរជាតិខាងសន្តិសិទ្ធកងព្រងដូចជាណៅចាញ់អស់ហើយយើងត្រូវបោះឆ្នោតដល់បោះឆ្នោតនឹងហើយបានយើងឃើញថាតើដំណើរកិច្ចការរបស់លោកសំសេរីនឹងតទៅទៀតឬអត់ហើយលោកឈប់ត្រឹមនឹងថាអត់ទេប្រគុណលោកត